មហាសំណាង333ថ្ងៃកម្មវិធីមហាសំណាង333ថ្ងៃបានរកឃើញជាមួយនឹងអតិថិជនដែលមានសំណាងទៀតហើយចាស់ទឹកប្រាក់រង្វាន់រហូតដល់ទៅ4លានរៀលចាស់ឥឡូវនេះនឹងខ្ញុំក៏ដូចជាក្រុមការងារគឺកំពុងតែស្ថិតនៅក្នុងភូមិអន្ទង់សខំពងទឹកស្រុកដំណាក់ចំអើខេត្តកែបចាសសូមស្គាល់ឈ្មោះបងមានឈ្មោះអ្វីដែរយូផលចាបងប្រកបមុខរបរអ្វីដែរនៅផ្ទះមកកូនស្ត្រីមេផ្ទះចាចង់សួរបងស្រីថាតើបងពេលដកកោះហ្នឹងបងមានអារម្មណ៍យ៉ាងម៉េចដែរនៅពេលដែលកោះទៅឃើញលេខថាខ្លួនឯងទទួលបាន4លានរំភើបអូមកមកទស្សនាកោះពីអ្នកម៉ែអូកោះពីអ្នកម៉ែណាចាអ៊ំស្រីនៅខាងក្រោយតែម្ដងចាមិនអាចថាពេលយុគក៏សូមគោរពអញ្ជើញបងប្រុសតឹមខួនដែលជាតំណាងរបស់ក្រុមហ៊ុនឆ្នោតមហាសំណាងធ្វើពិធីប្រគល់រង្វាន់ទៅកាន់បងស្រីតែម្ដងចាទឹកប្រាក់4លានរៀលពីក្រុមហ៊ុនឆ្នោតមហាសំណាងទឹកច្រើនឈ្នះច្រើនចាសូមចូលរួមអបអរសាទរចាអារម្មណ៍រំភើបជំនួសអានេះត្រូវរង្វាន់ណាបាទមានអារម្មណ៍ថាចែករង្វាន់ពិតពិតហ្មងឃើញទេរង្វាន់កុសភ្លាមត្រូវផ្លែតចាចូលរួមអបអរសាទរបងស្រីម្ដងទៀតចាមហាសំណាង333ថ្ងៃឆ្នោតមហាសំណាងទឹកច្រើនឈ្នះច្រើន